ពេលរបស់យើងគឺមាន Dr. Sarah Miller Strand គាត់គាត់គឺជា anesthesia គាត់ក៏ជាបាទអ្នកគ្រប់គ្រងបាទការចុកចាប់នៅសាកលវិទ្យាល័យ Stanford Cloubo Anesthesia បាទ Dr. Anne Maria Bancroft គាត់គឺ anesthesist គាត់មកពី Global Stanford Global Anesthesist Dr. Becky Wong គាត់គឺជា group eight comma គាត់មកពី Scott चले Stanford ហើយនិងលោកសៃ Deb Laste គាត់គឺជាអ្នកឯកទេសបាទសុខភាពសកលនឹងការអភិវឌ្ឍចិត្តអន្តរជាតិបាទមុនយើងចាប់ដើមខ្ញុំសូមនាយកអង្គការសិជីវធម៌គម្រោង Eco-netic បាទ command echo នេះគឺបែកលើបាទសេចក្តីស្លាយនឹងការឆ្លើយតបបាទសូមឆ្លើយតបតាមតំតៃជាជាងការប្រតិកម្មបាទអ្វីមួយបាទហើយជាការទំនាក់ទំនងរបស់របស់របស់ក្នុងការធ្វើឲ្យ echo ក្លាយជាកលៃមួយដែលមានសេរហវភាពសូមឆែកមើលឧបករណ៍របស់ខ្លួនឲ្យប្រើ chat function ដើម្បី ដល់សំណួរគេចម្លើយណាសូមញើសំណួរទាំងអស់តាមរយៈឆាត box សូមណែនាំខ្លួនឯងផងនៅក្នុងនោះមានការបកប្រែណាបាទការបកប្រែគឺអូឡូសេអេក្រង់នៅខាងក្រោមអេក្រង់នេះបាទសម្រាប់សម្ភាសភាសាខ្មែរបាទគេយើងនឹងមានការបកប្រែភាសាខ្មែរបាទសូមជម្រើសជម្រើសភាសាចិនណាដើម្បីស្ដាប់ខ្មែរឲ្យ ព្រោះអាវៀតណាមយើងមានតុងជាតិវៀតណាមហ្នឹងណាយើងសំដៅផងពួកកម្មវិធី Zoom มันຕອນមានការផ្ដាល់តុងជាតិខ្មែរណាសូមដាក់បាទ webcam មកបានត្រឹមត្រូវអាចជុំមុខបាទបើសិនជាលោកស្រីមានបញ្ហា IT សូមផ្ញើសារតាម chat ណា chat ឬក៏ email យើងជួយជួយណា ហើយជា trimethyl model បើសិនឲ្យសិគ្នាច្រើនណាសូមកុំលៀតគ្នាបន្តិចបាទបាទយើងព្យាយាមប្រឹងប្រយ័ត្ននឹងក្នុងការបង្ការការចម្លងរោគបាទនៅក្នុងពេលនេះបាទឥឡូវនេះខ្ញុំនឹងឲ្យ Dr. Straul ឲ្យគាត់ចាប់ដើមតែម្ដងបាទបែរយើងចាប់ដើមដោយមើលវីដេអូដែលយើងធ្លាប់មើលពីមុនបាទ បាទអាក like ារបើគ -so ាត <Save> ់ដូចជាកើតហឺតណាបាទនេះគឺជាវគ្គមួយទៀតបាទគឺជាការផ្ដោលអុកស៊ីហ្សែនទៅដល់អឺអ្នកជំងឺតិរុបបាទអានេះគឺជាការផ្ដោលអុកស៊ីហ្សែនទៅដល់តិរុបនិងកូម៉ាបាទវគ្គនេះបាទសញ្ញាគ្លីនិកនៃអ៊ីបុកស៊ីមីបាទនៅក្នុងចំណោមកូម៉ាតិរុបរួមវិញគេហៅថាសិនត្រូសានូស៊ីស បាទមាន here some bone มันอาจទទួលទានពីផឹកទឹកបានបាទមានលក្ខណៈអឺបាទបັດបងស្មាតដៃបាទហើយនឹងបាទមានបញ្ហាក្បាលបាទនេះសុប្រងគឺជាងអាចប្រះប្រះសម្រាប់កុមារនិងមនុស្សធំណាមនុស្សពេញវ័យទទួលទៅលំហោគឺ1ទៅ4លីត្រក្នុងមួយថ្ងៃសម្រាប់កុមារ1ទៅ5លីត្រសម្រាប់មនុស្សពេញវ័យបាទ ហើយបាទនៅលើអេក្រង់នេះបាទបាទនេះគឺជាការផ្ដល់នៅលំហអុកស៊ីហ្សែន Justrong ដាទៅដល់អ្នកជំងឺថាតើយើងដាក់ Nasopron នឹងយមិចបើសិនជាលោកស្រីមានសម្លោមានអីអាចណាបាទអាចឲ្យខ្ញុំដឹងលំហបាទគឺថារវាង28%ទៅ40%នៃលំហអុកស៊ីហ្សែនបញ្ជូនដល់អ្នកជំងឺចំហេនៅក្នុងការដាក់ Nasopron ចំពោះក៏មាននៅក្នុងទារុណនេះរួមទាំងមូលរបងតែថាហើ នៅក្នុងក្រុមហ៊ុនរបស់បានត្រឹមទៅទី B ដាក់ Nei Soprong នឹងគឺដាក់ចូលក្នុងរន្ធចំហតែម្ដងបាទហើយបន្តមកបាទចងឲ្យវាតឹងជាប់ណាហើយបន្តមកកំណត់នៅ Standard លំហោណា1ដល់4លីត្រក្នុង1នាទីហើយបន្តមកតាមដាន SPO2 បាទអ្នកអឺ Group Pad គឺថាតែតែមើលណាមើលมันមានការជួយដំណឹងអំពីអឺសំឡើមអីទេបាទនៅកន្លែងនេះ anyke nasal praryngeal catheter បាទគឺជាឧបករណ៍បញ្ចូលអុកស៊ីសែនបាទអញ្ចឹងវាបាទលំហូរនឹងគឺ1ដល់2លីត្រក្នុង1នាទីហើយ FiO2 នឹងគឺពី45%ទៅ60%នៃការបញ្ចូលអុកស៊ីសែនជំហានដំបូងបាទនៃ nasal praryngeal catheter ហ្នឹងគឺវ៉ាស់ណាវ៉ាស់ ពីចមុះទៅដល់តិចណាតិចបាទទំហំនឹងបាទប្រវែងនឹងហើយតបមកបានបច្ចុលបាទ6 friend ឬក៏8 friend ហ្នឹងបាទ friend នឹងចូលទៅក្នុងបាទហើយតបមកកំណត់នៃលំហោណា6ដល់2លីត្រក្នុង1នាទីតបមកចែកមើលបាទការណែនាំឲ្យសម្អាតបាទកាទីតេហ្នឹងពីរដងក្នុងមួយថ្ងៃបាទគឺថាលំហោទៀបនឹងគឺมันមានសំឡំទេ បាទបើសិនជានេះចូលសម្រាប់យើងកាត់ទីអត់មានទេនេះយើងប្រើឧបករណ៍ផ្សេងលំហូបាទគឺថាប្រហែលជាយើងអាចប្រើឧបករណ៍ផ្សេងណាបាទតារាងនេះបង្ហាញអំពីលំហូអូសិសែនសម្រាប់ទីរក់បាទកូម៉ាណាគឺថាសូកន្លះទៅ1លីត្របាទក្នុង1នាទីសម្រាប់ទីរក់ដំកែតហើយ មួយតើ2លីត្រសម្រាប់គក់ម៉ាហៀងថោកតិចរហៀងថោកតិចហើយបាទសិនជាមួយតើ4លីត្រក្នុងមួយនាទីសម្រាប់គក់ម៉ាធម្មតាណាបាទ នេះគឺអុកស៊ីហ្សែនម៉ាស់ម៉ាស់អុកស៊ីហ្សែនបាទគឺជាមធ្យោបាយមួយទៀតក្នុងការផ្ដល់អុកស៊ីហ្សែនទៅដល់កូម៉ានឹងទីរុបបាទជំហានក្នុងការពាក់នឹងដំងថេតធានីឲ្យមានទ្រហុមឲ្យបានត្រឹមត្រូវណាដាក់បិទមាត់នឹងច្រមុះរបស់កូម៉ាតែម្ដងយើងមានខ្សែបាទយឺតយឺតណាដើម្បីរឹតបន្តឹងឲ្យជាប់មាត់របស់កូនក្មេងលំហោ2 6ទៅ10លីត្រក្នុង1នាទី SPO2 គួរតែតាមដានណា ហ a... ើយការផ្ដល់អុកស៊ីហ្សែនដំហូលហ្នឹងបាទគឺថា B 44%ទៅ60%នៃអុកស៊ីហ្សែនទៅដល់អ្នកជំងឺបាទអានេះគឺគេហៅថាប្រអប់ឬក៏អុកស៊ីហ្សែនតោនអុកស៊ីហ្សែនដល់នៃអុកស៊ីហ្សែនទៅដល់អ្នកជំងឺណាបាទបាទគឺ FiO2 តើតំណាងការវះវែងណាបាទតាមរយៈការដាក់ Uh, oxygen analyzer ក្បាលຫມាត់របស់អ្នកជំនាញណាកុំអោយ uh osman carbonic ហ្នឹងគឺវានៅក្នុងច្រើនពេកវាអាចបង្កតជាជាតិពុលវិញណាបាទចឹងជាតិត ույ តគឺប្រើហ្នឹងត្រូវប្រយ័ត្នតិចដែរ ល្អសាយមានសំនូតទេបាទមកមើលវីដេអូនេះហើយបាទខ្ញុំក៏សម្គាល់ថាសំណួរមួយចំនួនដែលបានផ្ញើឲ្យខ្ញុំនៅក្នុងអ៊ីមែលនោះដែលយើងទទួលបានបាទថាតើ មានវិធីអ្វីខ្លះដើម្បីបញ្ជោលការបញ្ចោល ETB ដោយដៃណាបាទក៏ប៉ិតតែវីដេអូដែលយើងបង្ចាំងមិញហ្នឹងគឺថាយើងអត់មានបញ្ចោល intubate សម្រាប់កូម៉ាដែលជាទៅរក់ឬកូម៉ាតោតតូចទេបាទគឺថាធ្វើអញ្ចឹងគឺយើងមិនចាំបាច់បញ្ចោល intubate ទេបាទសម្រាប់កូនអ្នកជំងឺដែលជាទៅរក់ឬកូម៉ា បាទជាការដែលយើងជួយបានឆាប់នោះគឺសំខាន់ណាស់បាទគឺការបង្ការបញ្ជូន intubate ឬក៏គេហៅថា wound delay ដោយដៃណាបាទសំខាន់បំផុតគឺថាត្រូវតែផ្តល់អន្រាគមបានឆាប់ឆាប់ណាបាទហើយបច្ចេកទេស បានគឺថាគឺបានណែនាំមកវិញគឺយើងប្រើបាទកន្នុលយើងប្រើកាទីត្យាបាទអីចឹងបាទដូចជានៃសូប្រងហ្នឹងគឺល្អមែនទែនសម្រាប់ម្នាក់ជំងឺកូម៉ាបាទបាទតតបាទតតជຸດតតយើងប្រើអាប់អប់រីសិនហ្នឹងគឺអាចប្រើអាចដល់តត ញ៉ាំកត់ការបញ្ចូលអុកស៊ីហ្សែននឹងគឺធ្វើយ៉ាងបញ្ចូលអុកស៊ីហ្សែនដល់អ្នកជំងឺយើងប្រើវិធីណាក៏បានដែរប៉ុន្តែសំខាន់បាទថាតើអ្នកជំងឺប្រភេទណាបាទនិយាយទៅអាចធ្វើយ៉ាងដើម្បីឲ្យប្រើអាណាដែលអ្នកជំងឺគាត់អាចឆាក់គាត់មានអារម្មណ៍ថាស្រួលទេណាបាទមានអារម្មណ៍ថាស្រួលបាទបើសិនជាយើងប្រើអ្វីមួយដែលធ្វើឲ្យអ្នកជំងឺភ័យគឺអត់អត់ល្អទេបាទអញ្ចឹងយើងត្រូវតែធ្វើយ៉ាង ឬវិធីសាមញ្ញដែរអាចបញ្ចូលអុកស៊ីហ្សែនដល់អ្នកជំងឺបានច្រើនហើយហើយឲ្យអ្នកជំងឺនេះគាត់សហការជាមួយយើងអាចប្រອບឬក៏តង់អុកស៊ីហ្សែននឹងគឺវាដល់អុកស៊ីហ្សែនបានបានច្រើនមែនប៉ុន្តែមើលទៅដូចជាកូម៉ាអាចខ្លាចអាចខ្លាច ហើយយើងគឺអាចជើប៉ះពាល់ទៅដល់ការ បងជញខ្ញុំសូមបន្ថែមតិចបាទទៅលើចំណុចមួយចំនួនទៅដល់គូ82ជាទិរុណាទិរុដែលទៅដែរកើតទៅណាហើយឃើញថាជាពិចារណាគឺមានន័យថាគាត់មិនគ្រប់កំងុនអីចឹងណាបាទអញ្ចឹងយើងទៅតាមដានបាទគាត់អាចថាបាត់បងនៅកំដៅបាទនៅតាម តាមច្បាយរបស់គាត់ណាអញ្ចឹងយើងត្រូវតែមើលវិធីណាដើម្បីផ្ដល់កំដៅណាផ្ដល់កំដៅជិបស្ះបាទកុមាដែលมันគ្រប់ខែនឹងគឺក្បាលគាត់ទុនទុនណាទុនណាដូច្នេះយើងត្រូវតែដាក់ទីតាំងឲ្យបានល្អបាទអាខ្លៃនេះយើងត្រូវតែពងប្រយ័ត្នដែរណាគាត់ថាអញ្ចឹងការផ្ដល់ in in chibi នឹងវាពិបាកមែនតើបាទអញ្ចឹងខ្ញុំគិតថាអ្វីដែលយើងឃើញក្នុងចំណោមទីរក់នឹង គេចិត្តតើគេមិនជួមិនមិនជួចិត្តធ្វើ intubate បានច្រើនទេដូចពីមុនទេបាទបើសិនជាយើងចង់បញ្ចូល oxygen បើជាយើងអាចប្រើ cannula ឬក៏យើងអាចប្រើ CPAP ណាបាទហើយយើងឃើញថាពិតជាយើងឃើញថាចំពោះទ្រុះហ្នឹងគេយើងតែតំពឹងបញ្ញត្តិណាបាទអញ្ចឹងយើងយើងទៅតែ ប្រយ uh, right? ័ត uh, uh, uh ្នប្រយ័ត្នប្រយ័ត្នណាបាទហើយចំពោះជំងឺ Covid-19 នេះគឺយើងឃើញហើយបាទวง ventilator នោះគឺគេត្រូវការ churn អញ្ចឹងតែតែធានាថាយើងចង់បានលទ្ធផលល្អដោយមិនចាំបាច់ប្រើวง ventilator នោះដល់ប្រើកម្លាំងឬក៏ប្រដ័យទេយើងអាចទៅបន្តទៀត បាទការពន្យល់បាទបន្តទៀតបាទបាទបាទយើងមិនឃើញមានសំណួរមួយចំនួនបាទបាទអញ្ចឹងយើងអាចឆ្លើយបាទនៅក្នុង chat box បាទតើតើ SPO2 ធម្មតាគឺប្រ penda ហើយតើតើកតាអាយុខ្លះដើម្បីឲ្យយើងពិចារណាដើម្បីកំណត់ថា SPO2 ធម្មតានឹងប្រ penda បាទ សូមចរសេរចម្លើយនៅក្នុង chat box ខ្ញុំហៅ Mary បាននៅក្នុងនេះគាត់បានឲ្យជា scenario Mary គឺគាត់អាយុ10ខែបាទ ហើយគាត់មក clinic ហើយតិរុឈ្មោះ Mary ហ្នឹងគឺមាន SPO2 92%ហើយគាត់ត្រូវដាក់ central a gas គាត់មាន central cyanosis តើអ្នកជំងឺឈ្មោះ Mary ហ្នឹងត្រូវការ oxygen ដែរឬទេបាទសូមចម្លើយមកបាទនៅក្នុង chat box បាទអញ្ចឹងមេរីបាទនិយាយឡើងវិញណាមេរីគឺគាត់យកកូនគាត់មកអាយុ10ខែបាទមក clinic ហើយគឺរកនឹងមាន SPO2 92%ហើយគាត់មាន central cyanosis cyanosis បាទថារស៊ូថារតគឺនឹងត្រូវការបញ្ចូល oxygen ដែលតិសូមចេះចម្លើយក្នុង chat box បាទវាក្មេងវាក្មេងណាចង់ឆ្លើយបាទញាមអាចនិយាយបន្តិចបាទចំណុចនេះជាតុតទេរកចោមអាយុ10ខែ បានមានបាទ SPO2 ក៏ពី100បាទនេះគឺมันធម្មតាទេអញ្ចឹងខ្ញុំនឹងសួរម្ដាយណាហើយបានច្រើនទៀតថាធម្មតានឹងយ៉ាងម៉េចមានបញ្ហាគាត់គាត់នឹងទីរក់នឹងមានបញ្ហាអីគាត់មានប៉ះពាល់ណានាគេគាត់មាន មកប្រវត្តិវិទ្យាសាស្ត្រអេបសិនទេទោះបីជាគាត់អាយុ10ខែកន្លងប៉ុន្តែក្នុងចំណុចនេះខ្ញុំបរំអំពី Central Cyanosis ណាបាទក៏ដូចជាលបាយអុកស៊ីហ្សែនក្នុងឈាមរបស់កូនតោះអុកស៊ីហ្សែនប្រភេទណាដែលជាជំរើសដំបូងសម្រាប់អ្នកជំងឺបែបនេះអ្វីដែលអ្នកគ្រូដឹងណាបើសិនជាខ្វះតអុកស៊ីហ្សែន បាទជាខ្ញុំឆែកមើលខ្លួនសិនឆែកមើលខ្លួនប្រសិនតើតើមានកត់អានមានសឺសឺតេកត់មានអាចស្ទះផ្លូវដង្ហើមនេះបើហេតុជាខ្ញុំអាចដក low bile oxygen បាទ low ហ្នឹងបាទគឺវាលមមសម្រាប់កូម៉ាបាទវាបាទបើសិនជាកូម៉ាមានបញ្ហាអីក៏វាមិនស្អីជាប្រតិកម្មខ្លាំងបាទអរគុណចាន់តោះអលយើងចាប់ដើមវីដេអូមួយទៀតហើយបន្តមកគឺយើងនឹងមានសំណួរបន្ថែមទៀត តែជាងឥឡូវភាសាបាទករណី epoxymia បាទសម្រាប់អ្នកជំងឺជាកូម៉ាបាទបាទមេរីគឺយូរកូនគាត់មកបាទបន្ទាប់មកកូម៉ានឹងគឺគាត់ថប់ដង្ហើមបាទ24ម៉ោងហើយគាត់ទាំងហត់បាទអឺទួលបនិតមើលគឺថាកូម៉ាគឺថាមាន tachycardia ហើយ oxygen គឺ89%ថាតើកូម៉ានឹងត្រូវការបញ្ចូល oxygen ឬទេបាទចាំត្រែង hay a Paul's oxygenometry and gate ba san chee labai oxygen តិចជាង90%គឺយើងត្រេបប្រយោគ oxygen មិនមែនចាស់ SPO2 របស់កុមារ92%ប៉ុន្តែគាត់មាន central cyanosis ថតើគាត់ត្រូវការ oxygen ទេបាទត្រូវការទោះបីជាលបាយ oxygen បាទ92%ប៉ុន្តែ central cyanosis គឺជាសញ្ញា clinic នៃ hypoxemia ហើយការបញ្ចូល oxygen គាត់តែចាប់ដើមភ្លឹមភ្លឹម ចុះបើសិនជាយើងអត់មាន pulse oximeter បាទបន្តែកូមាកំពុងតាទាំងហកនេះតើតាយយើងគួរតែបញ្ចូល oxygen ទៅណាបាទគឺកូមាទាំងហកនឹងគឺត្រូវការនេះឲ្យត្រូវការ oxygen ឲ្យបាទយើងក៏សញ្ញាដែរត្រូវការ oxygen room tent sensor sensors បាទ room tent ទាំងហកឯជាងនេះបាទស្ដាត់ជាសញ្ញា clinic នៃ hypoxia ដែលយើងថែតែបញ្ចូល oxygen តើតាយយើងបញ្ចូល oxygen យ៉ាងម៉េចចំពោះទីរោគម្នាក់នោះ បាទកម្ពុជា oxygen អាចដាក់ nezo prong 1ដល់2លីត្រក្នុង1នាទីឬក៏យើងអាចប្រើ nezo ventricular catheter បើសិនជាសកម្មភាពអាការវិកណ្ឌទៅទៅបាទជាងយើងអាចបកើនលំហរហូតដល់4លីត្រក្នុង1នាទី យ <pyatled> <Mechanics> ើងផ្ដល់បាទអុកស៊ីហ្សែនទៅដល់កូនមារីហើយយើងប្រើ cái nasal cannula ហ្នឹង4លីត្រក្នុង1នាទីបាទហើយឥឡូវ pulse oximeter ហ្នឹងគឺ SpO2 ហ្នឹងគឺ89%ទៅដែរតែតើយើងត្រូវតែធ្វើយ៉ាងម៉េចបន្តទៀតបើសិន nasal prong ហ្នឹងកាត់តិចៗយើងប្រើ4លីត្រក្នុង1នាទីហើយมันអាចកើននៅកម្រិតអុកស៊ីហ្សែនទេ តាមប្រើប្រាស់ face mask ណាដែលមានលំហលឿនជាង4លិតណាគួរតែប្រើប្រាស់សិនណាដើម្បីបង្កើនលបាយអុកស៊ីសែនក្នុងឈាមបាទឲ្យវាស្មើរឬក៏ច្រើនជាង94%បើមិនជា face mask នឹងគឺมันអាចទៀតបាទជាងយើងគួរតែបាទជួដំណឹងទៅគូ8ខាងលើទៀតបាទហើយអាចថាត្រូវប្រើវិធីផ្សេងដូចជា Cpap បាទឬក៏បែបប៉ោ ماس បាទឬក៏យើងអាចប្រើ mechanical ventilation ណាបាទអញ្ចឹងយើងសមត្ថភាពដាក់ face mask ណាហើយ8លីត្រក្នុង1នាទីលំហូរនឹងសម្រាប់ SPO2 ការឡើង94%អញ្ចឹងថាតើយើងដល់ថាយើងបង្កើនបន្ថយឬក៏បញ្ចប់ oxygen នឹងយ៉ាងម៉េចការបិដល់ oxygen នឹងនៅពេលណាបាទ អ្នកជំងឺកូម៉ាបាទត្រូវការតាមដានបានល្អបាទតាមដានល្អមែនតើអុកស៊ីហ្សែនគឺយើងប្រើផលអុកស៊ីម៉ែតហ្នឹងអុកស៊ីហ្សែនវាជែកាប់ដល់ការព្យាបាលដែលយើងគឺត្រូវតែតាមដានតាមរយៈប៉ារ៉ាម៉ែត្រមួយចំនួនការផ្ដល់អុកស៊ីហ្សែនបាទដូចជា prong ការទេទ្យ mas អីហ្នឹងឬក៏ cpap ហ្នឹងគួរតែបាទមានស្គាល់ការប្រើប្រាស់ហើយ direct កត់សម្គាល់ទៅលើលំហអុកស៊ីហ្សែនចង្អៀតណាស់ បាសិនជាអម hô កាន់តែច្រើនវាបង្កោសំឡើមកាន់តែខ្លាំងណាមដានបាទការបញ្ចូល session room 10សញ្ញា clinic SPO2 និងការគេហៅថាវិភាក្លាត់ gas បាទការតាមដាននឹងថាយើងត្រូវតែអនុវត្តបាទញឹកញយបប្នឹងវាអស្ស្រាយត្រូវតាមបាទភាពងន់ធ្ងរបាទបាទអាចថា តាមដានមួយទៀនមួយនន្ទិម្ដងឬក៏មួយម៉ោងម្ដងឬក៏២ទៅ៣ដងក្នុងមួយថ្ងៃណាបាទសំខាន់តែតែដឹងថាតើយើងគួរតែរៀបការនៅតម្លៃប្រមាណបាទជួនដំណឹងទៅដល់គូប៉ែតដែលនៅពេលដែលមានសញ្ញា clinic ណាដែលគ្រូថ្នាក់ណាបាទឬក៏អ្នកជំងឺគឺគាត់កាន់តែដុតដណ្ដាប ប um, ok ka, ាទតើត like like ាំងអំពីការផ្លាស់ប្ដូរឧបករណ៍បដល់អុកស៊ីហ្សែនណាសម្រាប់ pasien នោះផ្លាជាការបាទតម្លៃ SPO2 អាចប្រែប្រាស់ក្នុងការតាមដានលំហអុកស៊ីហ្សែនដែលថាតើគួរទៅបកាឬក៏បន្ថយអាស្រ័យតាមសន្ទិភាពរបស់អ្នកជំងឺបាទចង់ក្រោយដឹងថានៅពេលណាដតៃបច្ចប់អុកស៊ីហ្សែនក៏សំខាន់ដែរនៅពេលដែលអ្នកជំងឺដូចជាល្អឲ្យ low flow នឹង SPO2 វាធំជាង94%ឲ្យ គួរតែវាម្លៃម្ដងក្នុងមួយថ្ងៃហើយយើងគួរតែដកអុកស៊ីហ្សែន១០ទៅ20 15នាទីថាតើអ្នកជំងឺយ៉ាងម៉េចបើសិនជា SPO2 នៅតែធំជាង90%នៅក្នុងបាតុបនឹងអ្នកជំងឺគួរតែមិនបានចាំបាច់បច្ចោតទេហើយយើងត្រូវតែឆែក SPO2 មួយម៉ោងក្រោយទៀតមើលថាតើលបាយអុកស៊ីហ្សែននៅយ៉ាងម៉េចដែរ បើសិនជា eoxime កੰដាធងធងអ SPO2 តិចជាង80បាទអាចមានឬក៏បញ្ហាផ្លូវដង្ហើមនឹងក៏មកគួរតែបាទចាប់ដាក់អុកស៊ីហ្សែនភ្លាមភ្លាមក៏មកមិនគួរបញ្ជូនចេញពីមន្ទីរប៉ែរហូតដល់ SPO2 បាទមានតម្លៃធំជាង90%បាទឲ្យបាន24ម៉ោងសិនមុននឹងយើងបញ្ជូនអ្នកជំងឺចេញពីមន្ទីរប៉ែ អញ្ចឹងថាតាអលឡស័យចំភាកសាទេគឺមានសំណួរណ៎គឺមានសំណួរមួយចំនួនដែរនេះបាទអញ្ចឹងចំណុចមួយដែរនៅក្នុងវីដេអូនេះគឺថាតាអឺថាតាជាងឧតថានអឺល្បាយអុកស៊ីហ្សែនគឺ89%តាមរយៈវីដេអូថាតានៅពេលណាដែលយើងប្រើ nebulizer ថាតើតុនទីនៃ nebulizer នៅក្នុងចំណោមអ្នកជំងឺកូម៉ានឹងយ៉ាងម៉េចដែរអេ nebulizer ហ្នឹងគេយាយប្រើ phic ចាបាទត្រូវតែប្រើឲ្យត្រូវតាមមានមានអក្សរទៀតបាទបើមិនជាប្រើ prong via asthma ជាងអាចប្រើ nebulizer ធ្វើជា nebulizer បាទនិយាយទៅវា០០០0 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 អត់រាវាប្រមាណ3ទៅបាទ IG ត្រឹមត្រូវបាទបើសិនជាប្រើលឺពេកច្រើនពេកវាអាចបាទធ្វើឲ្យខូចសួតណាអញ្ចឹងយើងតែយល់ដឹងអំពីការប្រើប្រាស់អុកស៊ីហ្សែនឲ្យវាដូចឆ្នាំអញ្ចឹងបាទ បាទសំណួរមួយបាទពាក់ព័ន្ធជាមួយនឹងអុកស៊ីហ្សែនជាងប្រើ nebulizer អាចថាយើងអាចដកអុកស៊ីហ្សែនច្រើនពេកណាបាទអញ្ចឹងថាតើយើងអាចពាក្សាផលវិបាករបស់ដូចជាបញ្ហានៃគេហៅថា ee hyperoxia ឬក៏ oxygen chain pain បាទអញ្ចឹងខ្ញុំនឹងឃើញថា oxygent chain page ណាបាទចម្ពោះទារុដែរมันគ្រប់ខែណាបាទជាសាច់គឺកើតមកគ្រប់ខែអានេះគឺជាក្តីបរំមួយបាទហើយអ្នកជំងឺខ្លះឧទាហរណ៍ថាគាត់មាន cyanotic ណា disease គឺក៏ក៏អាចលំលំ អឺលំហអូស៊ីសែនចាំផ្លេតបាទធ្វើឲ្យហើមសួតរបស់គាត់ឯជាដៅបាទអាចមានចឹងដែរចាអឺមានហានីផេកនេះសម្រាប់ប្រកាសប្រដអូស៊ីសែននៅតាមផ្ទះនោះបាទមានហានីផេកអីទេ បាទអាចាយើងបញ្ជូរអ្នកជំងឺទៅផ្ទះទៅហើយបញ្ជូរអុកស៊ីសែននៅផ្ទះបាទគាត់តែនឹងធ្វើបែបហ្នឹងទេជាញឹមគាត់តែប្រហែលជាមិនសូវគេអនុវត្តចលានទេហើយនៅពេលទៅកាត់ឡើងចាត់ស្នែងប្រហែលជាតម្រូវការតម្រូវឲ្យមានការរៀបចំផែនការក៏ដូចជាសំប្រយ័ត្នបន្ថែមទៀតជាពិសេសគឺអុកស៊ីសែនដាក់នៅផ្ទះហ្នឹងគឺ ប mà... ្រ <tú> ើដោយប្រែលំកំហាប់បាទអុកស៊ីហ្សែនគឺ lang oxygen ដែលជាផ្ដល់ជាផ្តល់អុកស៊ីហ្សែនណាទៅដល់អ្នកជំងឺខ្លះនេះយើងគួរតែពិចារណាដែរហើយយន្តការផ្ដល់អុកស៊ីហ្សែននឹងគឺតាមរយៈ nasal prong ហ្នឹងបាទអូខេ ការដែលយើងមាននេសូប្រងអុកស៊ីហ្សែននេះក៏មកអុកស៊ីហ្សែនបើអាចធ្វើឲ្យអ្នកជំងឺនឹងមិនស្ូវជាដើរបានកោម៉ាតូចនឹងក៏มันអាចប៉ះឧបករណ៍នឹងបានរហូតទេបើមិនជួយគាត់ត្រូវដើរចោះដែរឡងអុកស៊ីហ្សែនបាទគឺវាងាយឆេះបាទងាយឆេះដូច្នេះការដែលយើងមានអុកស៊ីហ្សែននៅក្បែរប្រព័ន្ធមានភ្លើងណាបាទហើយយ ចរន្តញ có... uh, ាជុះបរិយរីកមានចំហេះឯផ្សេងផ្សេងហ្នឹងបាទអាចបង្កជាក្តីបរំបើចរន្តព ependant ជាមួយការប្រើប្រាស់អុកស៊ីហ្សែននៅប្រទេសនេះហើយលើសពីនេះដោយតាដុកទ័រវងគាត់និយាយអញ្ចឹងបាទបាទ ពីការបដល់អុកស៊ីហ្សែនច្រើនពេកអាចបង្កឲ្យផលវិបាកវិញទេជាពិសេសគឺអ្នកជំងឺខ្មែងខ្មែងដូច្នេះការដែលយើងអបរំបដល់ច្រើនបាទទៅដល់អ្នកថែទាំបាទក្នុងក្រុមគ្រូសាគឺចាំបាច់ណាស់បាទសម្រាប់អ្នកជំងឺដើម្បីធានាឲ្យគាត់ទទួលបានអុកស៊ីហ្សែននៅផ្ទះនូវមកគ្រប់នូវសមត្ថភាព យើងអាចបន្តទៅវីដេអូមួយទៀតបាទអ្នកចងឯកុមាដែលគាត់ឥតមានភាពប្រសើរឡើងបាទជាមួយនឹងអាវិទ្យាសាស្ត្រដបងដបងណាអាចប្រើ C path បាទនេះគេហៅថា CPAP បាទរូបភាពបាទនឹងព័ត៌មានទាំងនេះអាចរកបាននៅក្នុងបាទបាទការរបស់ពុំសាយបាទការផ្ដល់អុកស៊ីហ្សែនទៅដល់កុមាររបត់អង្គការសុខវិភាពโลกដែល online ណាស់ CPAP បាទគឺជាការផ្ដល់អុកស៊ីហ្សែនណាស់បាទទៅដល់អ្នកជំងឺបន្តរហូតបាទ CPAP បាទគឺប្រសិទ្ធវិជ្ជមានណាស់ បានហើយវាបង្កើនបាទប្រមាណអុកស៊ីហ្សែនត្រូវឲ្យអ្នកជំងឺហ្នឹងដកដង្ហើមបានល្អនៅពេលដែលអ្នកជំងឺប្រើ nasal cannula តេតេมันល្អ nasal cannula ឬក៏ face mask มันបានល្អអញ្ចឹង CPAP អាចជាជម្រើសមួយដ៏ល្អសម្រាប់ការជួយណា Cpap បាទมันត្រូវបានគេណែនាំឲ្យប្រែទៅដល់អ្នកជំងឺដែលគាត់បាក់ចំហឬក៏បាក់កអីទេណាបាទស ediaan គ្នានេះដែរ Cpap គាត់តែបញ្ជាជាមួយនៅអ្នកជំងឺដែលមានគេហៅថា Nematorid ដែលអាចថាមានបញ្ហាអ្នកជំងឺដែលគាត់មានបញ្ហាសួតឬក៏មានអី Epoxymia ធំៗបាទ Cpap បានជួយមិនគំទរបានល្អទេអញ្ចឹងត្រូវការគេហៅថា ប្រើដោយដိုင်းណាបញ្ហា mechanical បាទហើយ passenger cpap បាទมันមានទេជាងឲ្យតែមានបាប់បូ cpap ក៏អាចប្រើប្រាស់មកនៅឲ្យបានត្រឹមតែតែបាទអ្នកប្រដរីសិនត្រឹមតែយល់ដឹងអំពីท onthian ឲ្យវិញយើងមានហើយយល់ដឹងថាតែឲ្យយើងមាននេះបាទសំអាងអាចថាការគ្រប់គងតែប្រមាណនេះបាទដើម្បីធ្វើយណាឲ្យយើងមាន cpap បានល្អបាទ ន <imit> ិយ <imit> ាយទៅវិញមន្តីបិះបបលោកខ្ញុំគូប្រហែលជាអាចមាន recommendation ណាបាទអព្ភបដអុកស៊ីហ្សែនបាទគឺមានសម្រាប់អ្នកជំងឺបប si pap ហ្នឹងគឺយើងតម្រូវឲ្យមានការបដអុកស៊ីហ្សែនអាចថាតាមតយោតាមស៊ីឡាំងឬក៏តញ្ញមិនបាទមកឲ្យ flow meter បាទវាបានដកនៃគេហៅថាស្នាមបាទ ហើយកញ្ញបានឲ្យនឹង claim ដូចជា clinical hemat stand បាទ textureal បាទឲ្យនឹងបាត់តាត់ឲ្យនឹង squat បាទ squat ដែលបាត់វាចំណិតគួរសិក្សាគេថា oxygen បាទកុំហាប់ខ្ពស់អាច អាចពុលចំពោះទារកណាជាផ្សេងគឺអាយុក្រោម32សប្តាហ៍ណាហើយផ្ដល់អុកស៊ីហ្សែនខ្ពស់ពេកបាទអាចនាំឲ្យមានបាទបញ្ហាដកទារកដូចនេះការផ្ដល់អុកស៊ីហ្សែនលាយជាមួយនឹងសកលធម្មតាគួរតែប្រាសម្រាប់បាទក្នុងការប្រាប់ប្រាស៊ីបែបចំហ៊ានបាទគឺដូចនៅខាងក្រៅដបងបាទគឺកាត់បាទមួយចំហ៊ាននៃខាតថា Neurochondula បាទកាត់មកខានតើបន្ទាប់មកគឺបុត ចង់មកខាងហ្នឹងបាទបន្តទៅគៀបទៅទី3ភ្ជាប់បាទមួយទៀតទៅគេហៅថាប្រភពបាទអុកស៊ីសែនហ្នឹងបាទទី4បាទហើយបិចូលទឹកស្ទើរ il បាទនៅក្នុងបាទចម្រៅរបស់ស៊ីតស៊ីផាបបាទហើយទី5ចាប់ដើមលំហូរអុកស៊ីសែន5លីត្រ ក្នុង1នាទីហើយបន្តមកទី6ភ្ជាប់បាគុនលចំណោះនឹងទៅអ្នកជំងឺធានាថាបិទអាចិតបាបិទរនចំណោះចិត្តហើយលេខទី7មើលពពុះនៅក្នុងទឹកដើមបីបច្ចៈថាបា CPAP កំពុងដំណើរការបានល្អហើយចំណុចមួយទៀតបាទគឺថាពពុះនៅក្នុងនោះបាទថ្វីតើចេញពីដបបាកុំឲ្យមានសម្ពាធខ្លាំងណា បានអ្នកបដល់អុកស៊ីហ្សែននឹងបាទធ្វើតែបើកមើលនោះទេបើកមើលបាទការរក្សាបាបូលស៊ីផាបនឹងឲ្យបានល្អរួមទាំងការបដូទឹកស្រានឹងឲ្យបានរត់ថ្ងៃដើម្បីបង្ការការបង្ករោគហើយខ្ញុំមានសំណួរសម្រាប់ឲ្យវិលខមមិនបើសិនជាគាត់រៀបចំបាបូលស៊ីផាបនឹងបាទថាតើគាត់នឹងប្រើប្រាស់ នឹងអ្នកជំងឺ Covid នឹងគាត់អាចប្រើបើអ្នកជំងឺនឹងជាមួយអ្នកជំងឺថ្មីអត់ដូច្នេះគាត់ប្រើជាមួយអ្នកជំងឺ Covid 19ហ្នឹងឲ្យញឹមឈឹមឆ្លើយថាជាងអេប្រើជាមួយនៅអ្នកជំងឺ Covid ហ្នឹងណាបាទហើយបើដូច្នេះអ្នកជំងឺអាចថាមានបញ្ហាធ្ងន់ធ្ងរត្រូវការប៉ះណានិយាយនឹងมันប្រើប្រាស់ បាទការប្រគពគល់របស់យើងពីអ្នកជំនាញទៅអ្នកជំនាញទេបាទมันអាចទេយើងមិនចង់ធ្វើអញ្ចឹងបាទល្អបាទ Nelson Kennelan បាទគឺថា method បាទ jointertain appropriate បាទបើសិនជាយើងមិនឃើញពពុះទេនៅក្នុងនោះអញ្ចឹង CPA មិនទេថាมันបានដំណើរការបានល្អទេ អ្នកដល់អុកស៊ីហ្សែនត្រូវតែដោះស្រាយបញ្ហានេះណាដើម្បីបង្ការកុំឲ្យអាទឹកហ្នឹងមកចូលទៅក្នុងអ្នកជំងឺណាបាទអ្នកដល់អុកស៊ីហ្សែនត្រូវតែដោះស្រាយណាដែលសារលំហោយ៉ាងហោចណាស់5លីត្រក្នុងមួយនាទីយើងមានអឺបាទ connection ណា connection ឲ្យទៅតែបិទទៅកនុលនៅប្រហោងចំហហ្នឹងឲ្យបានល្អហើយបើសិនជាឈុសឬក៏របូតអី ទេថានយើងអាចចងណាចងអឺអាអាចង្ការនឹងឲ្យបានល្អណាបបស៊ីបែបបែបគឺថាប្រហែលមិនមានតែមានការលម្អបែបឯទេការលម្អមានទាំងគឺគាត់អាចដោអូស្មန်ខាបូនិចចូលទៅវិញបាទឬក៏អាចមានការស្ទះបាទមានសារៈសំខាន់ក្នុងការបច្ចៈបាទឲ្យ confirm ឡើងវិញថាពពុះត្រូវតែមានណានៅក្នុងលើដបនឹង គេថាកសិករអ៊ីន ಫ್ ឡេសិនអាចឡើងបាទដោយសារតែប្រព័ន្ធវាវាបកកលឡើងណាអាចថាជាក្តីបរំបើសិនជាយើងប្រើខ្សែចងបាត់ចង្ការបាទហើយអ្នកជំងឺអាចក្អួតណាបាទហើយអ្នកបាទថៃតមអាចទៅតាមដានអ្នកជំងឺបានល្អមែនតើបាទនៅខាងពេលដែលយើងប្រើប្រាស់បាទស៊ីផាជានេះនៅពេលដែលយើងចងចង្ការអ្នកជំងឺ បានកញ្ញាបាទបើសិនជារឿងពេកវារលុងឬក៏ទំហំມັນទៅសម្រាប់អ្នកចង្ងើក៏មាននាំមកបញ្ហាណា new motoreg អាចកើតឡើងណាដូច្នេះគ្រូពេទ្យត្រូវតែវាតម្លៃឲ្យបានល្អបាទជាពិសេសគឺដង្ហើមរបស់អ្នកចង្ងើណាបាទ access creation ក៏អាចកើតឡើងនៅពេលដែលយើងចាប់បាន bubble soap ដុំប៉ុន្តែអាចថា អើតោចាស់ឬក៏បានឡើងលេខ0946បាទខែដូច្នេះអ្នកជំងឺនឹងអឺថាដូចមានការថែទាំហើយនឹងលี้ยงអាកូននោះសមអាចកូននោះអាចបានល្អបាទដាបីខ្ញុំមិនដឹងថាគាត់ប្រះអានឹងចាណាថាតើជួយនិយាយតិចមើបាទថាតើលទ្ធផលគាត់ទទួលបានយ៉ាងម៉េចពីអ្នកជំងឺគាត់នោះបាទ បាទអញ្ចឹងខ្ញុំសូមបកដលនៅកំណត់មួយចំនួនដែលអាចជួយដណ្ដេតប៉ុន្តែបាទគឺថាការប្រែប្រួលបប OC ភាពហ្នឹងបាទអញ្ចឹងខ្ញុំគិតថាអឺមានសារៈសំខាន់បាទយើងត្រូវតែមើលតែលក្ខណៈ QC ណាបាទបាទទៅខ្លះយើងត្រូវតែ បំណងល្អរបស់យើងយើងមានណាប៉ុន្តែការដែលយើងប្រើអានឹងយើងគួរតែប្រើប្រាស់បានអូអនុវត្តតាមការណែនាំរបស់អង្គការ WHO បាទ WHO ពោលតែយើងដឹងថាអឺកូនកូមណូយើងឡើយអូប៉ុន្តែការប្រើប្រាស់ទៅមិនអាចត្រឹមត្រូវអានេះប្រភេទនេះវាអាចបង្កទៅជាបញ្ហាសម្រាប់អ្នកជំងឺវិញណាបាទ ចឹងករណីនេះអឺវាផ្ទុយពីអ្វីដែលយើងចង់បានណាណាបាទអញ្ចឹងយើងត្រូវតែឆែកមើលឧបករណ៍ឲ្យបានត្រឹមត្រូវណាបាទហើយឲ្យត្រូវប្រុងប្រយ័ត្នបាទហើយថាតើយើងប្រើថនឈិនអីយើងប្រើអីបាទត្រូវតែទូលផលិតបាទហើយអឺបាទត្រូវយានាគោរពទៅតាមកានណនបោដរបស់ WHO ណាហើយខ្ញុំគិតថា យើងមាន check list ណាបញ្ជីទៀងទាត់មើលបញ្ហាបើសិនជាមិនបញ្ហាចំពោះ CP របស់យើងឧទានតើយើងអាចឃើញមានពពុះបាទយើងមិនតែយើងដាក់ CP នៅក្នុងអ្នកជំងឺយើងអាចដាក់បញ្ចូលឲ្យគេអាកັນលឿនចំហនឹងយើងតែតែមើលយើងអាចថាដាក់ទៅហើយធានាថាវាមានពពុះអីចឹងណាហើយ បាទកុំមានវីដេអូណែនាំបង្ហាញអំពីការតាមដានបាទធ្វើយានាដែលមិនរកបញ្ហាតាមដានអ្នកជំងឺដើម្បីអាចថាធ្វើឲ្យដងហើមអ្នកជំងឺនឹងមានមុខងារដងហើមបានល្អបាទហើយយើងបាននិយាយអំពីទ្រុបដែលมันគ្រប់ខែណាកន្លែងនេះគឺទ្រុបដែលมันគ្រប់ខែនឹងគឺថាមុខមាត់គាត់គឺมันបានល្អទេអញ្ចឹងអឺ បងកានលំហអុកស៊ីហ្សែនចិនពេកវាអាចនៅពេលខ្លះបង្កកានទៅជាបាទពុលហើយវាធ្វើឲ្យមានបញ្ហាសម្រាប់អវិជ្ជវៈរបស់គាត់ណាដូច្នេះយើងត្រូវតែតាមដានបាទការប្រដអុកស៊ីហ្សែនបាទឲ្យជិបស័កគីទិរុมันគ្រប់ខែបាទដែលអាយុបាទតិចជាង32សប្តាហ៍ហ្នឹងណាបាទ ជាងយើងត្រូវតែមើលល្បាយអុកស៊ីហ្សែនឲបានត្រឹមត្រូវណាដើម្បីបង្ការកុំឲ្យមានការពិការភាពមានពិការភាពចេញពីការជិះបាររបស់យើងបាទហើយចំណុចមួយទៀតបាទគឺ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 ខ្យល់វាអាចលេចណាវាអាចលេចចោលទៅក្នុងអា ពោះណាពោះបាទយើងត្រូវតែប្រយ័ត្ននឹងដែរណាបើសិនយាយយើងបាទមានអាចហើមពោះអីចឹងណាបាទចឹងយើងត្រូវតែបាទតាមដានឲ្យបានត្រឹមត្រូវបាទហើយអាចថាអាចបញ្ចូលអី ជួយយមិតដើម្បីអឺបូមយកខ្យល់ចេញពីក្នុងពោះបាទហើយអឺបើសិនជាយើងមើលថាតើអាតំហុំក្បាលពោះនេះបាទតើតើបើសិនក្បាលពោះនឹងអឺមុនយើងប្រើស៊ីផាបបណ្ណាហើយតែប្រើកហើយប្រើហើយវាអាចហើមដូចយមិតតាមដានណាចំណុចមួយទៀតគឺស្កុតដែលយើងប្រើណាគឺយើងក៏ឃើញថាអឺស្កុតពេលបើហែកចេញមកបាទ ជានេមឺគឺអាចថាអាចលបောက်ស្បែកអ្នកជំងឺណាស់ដូច្នេះយើងអាចទៅប្រុងប្រយ័ត្ននៅពេលខ្លះយើងអាចជបិទបាអឺអស្គុតណាលោអីចឹងទៅនៅក្នុងវិញបាចង្ការហ្នឹងហើយយើងបិទមកចោតមកចាន់ទៀតបាធ្វើយ៉ាងណាដើម្បីអាចថារក្សាបាស្បែករបស់អូបាហើយនៅពេលទីយើង បាទបញ្ចូលស៊ីផាប់របស់យើងបាទទិពរបស់យើងបាទចូលទៅក្នុងដបមានពពុះអីចំណុចសំខាន់បាទគឺមើលមើលបាទគឺថាបាទប្រហែលជា5ទៅ10សង់ទីម៉ែត្រចូលទៅក្នុងអឺបាទ5សង់ទីម៉ែត្រចូលក្នុងទឹកណាហើយមើលមើលថាតើមានពពុះចេញមកអត់បាទនៅកន្លែងនេះយើងត្រូវតបបំប្រយ័ត្ន ញ yeah, yeah, uh, <moisture> oh -huh -oh -oh -oh. ៉ែញៀនសំណួរមួយបាទតតែយើងនឹងផ្លាស់ដូរទឹកបាទហើយនឹងដបទឹកនឹងបាទញឹកញាប់ប៉ុណ្ណាបាទបាទនឹងអាទិភាពនឹងលុបសំណួរល្អបើយើងដូររៀងរ24ម៉ោងបាទដូរទៅហើយបើសិនជាយើងអាចដាក់ទឹកគេហៅថា distilled water ណាបើសិនជា geological textural ណាបើសិនជាយើង បាទមានយើងអាចប្រើអត្តកបែបហ្នឹងទៅបាទគឺយើងមានមេរៀនមួយដែលអឺដើម្បីអឺអីហ្នឹងអឺរៀនបាទផ្លាស់ប្ដូររៀងរំ24ម៉ោងយើងមាន link ណា link គឺការប្រាស្រ័យប្រសិទ្ធភាពក៏សមត្ថភាពដូចជមាន link ណាខ្ញុំអត់ដឹងថាមានឬមិនមានប៉ុន្តែជាយើងបានមើលយើងធ្វើការអឺណាបាទជា modules <chat> សុខភាពមួយចំនួនគឺគាត់អាចមានបញ្ហាយកអាទឹក sterile ហ្នឹងឬក៏អាទឹក distilled ហ្នឹងបាទអញ្ចឹងប្រហែលជាគាត់មិនមានគាត់អាចប្រើទឹកប្រភេទ ethyl ផ្សេងហ្នឹងធ្វើជាណាឲ្យទឹកហ្នឹងស្អាតណាបាទបាទអរគុណចាំចាំបាទវីដេអូ YouTube ហ្នឹងបាទអត់ទេយើងចង់មើលអាការបញ្ចូលខ្យល់ហ្នឹងបាទ ជ <ELL> uh, ាការល si េខច uh ូលនេះប ja. ាទប៉ះណាបាទ CPAP បាទបោះ CPAP គឺយើងអាចលេជាមួយខ្យល់ធម្មតាក្នុងបច្កកម្មធម្មតាបានអាននេះគឺអាននឹងគឺអឺមានបន្តតែទៀតបាទនៅនៅនៅវែកក្រៅណាបាទគឺយើងមានយើងមានអត្តបទនឹងប្រព័ន្ធជាមួយនឹងទីរក់កាត់មកគ្រប់ខែបាទបាទអីហ្នឹងបាទយើងមានតាបាទអញ្ចឹងខ្ញុំនឹងបាទ យើងបញ្ចប់ផ្លូវការហើយខ្ញុំសូមឲ្យវាលគមមិនរបស់យើងថាគាត់មានសំណួរអេជីបសិនចិត្តទេបាទកុំព្យូទ័រសំណួរមួយជំហានគឺវាបានឆ្លើយខ្លះហើយឥឡូវគឺតាតាមានតំណតំណងជាមួយមិច្រវាងការជាបារបស់អូស៊ីសែនហើយនឹងប្រព័ន្ធផ្លូវទាំងហ្នឹង ជាវាមានតំណៈតំណឹងអឺខ្លាំងបាទបើសិនជាយើងបញ្ចូលអុកស៊ីហ្សែនចានវាអាចប្រើធ្វើឲ្យសម្ពាធនៅក្នុងប្រព័ន្ធផ្លូវដង្ហើមដូច្នេះដូចយើងมันអាចសម្រេចទៅដល់100%ទេបាទឲ្យតែយើងសម្រេចបានទៅលើពី94% 94%ឲ្យយើងអឺមើលតាមដានទៅយើងអាចជុបបញ្ចូលហើយបាទអុកស៊ីហ្សែននេះ គាត់មាន parameters ឯផ្សេងទៅสําหรับអ្នកជំងឺ same same ຄືຫນູອຸດທາຕິຮູ້ຕົ້ມកើតឬກໍກໍມາ5ឆ្នាំຖ້າຕາລະບາຍ ઓ ຊິເຊັນຢູ່ນັ້ນຍັງគួរតែຢ່າງຫມាច់ບາດນິ້ມຄິດວ່າສໍາຄັນຄືເລືອດັງຫາມປະປົນດັງຫາມບາດ អើបើដូចហ្នឹងគឺយើងមើលណជំងឺម្នាក់ម្នាក់ហ្នឹងបាទប្រព័ន្ធជំនួយការបញ្ចូលអុកស៊ីហ្សែនហ្នឹងបាទគឺតើតើមើលតើតាមអ្នកជំងឺដែរបាទប្រសិនជាលើសពី92%มันមានកត្តាអីយីចូលរួមចំណែកអីគួរធ្វើឲ្យធ្ងន់ធ្ងរទេអាហ្នឹងយើងអាចពិចារណាទៅបាទបាទ យើងអាចថាដកសារបាទលំកុំរត់ប្រព័ន្ធនឹងរយៈពេលប្រហែលទៀតហើយតោះបន្តតាមតាមទៀតបាទអឺខ្ញុំសូមទ្រខ្ញុំអ្នកជំនាញបាទដាក់ឋានខ្ញុំខ្ញុំដាក់ឋានសម្ដំអ្នកជំនាញនឹងពេញវិញវិញចாតឹមកើតបាទតឹមកើតនឹងតឹមសម្រាងគឺថាជិតទុតិយត្រូវចំណាយប្រហែលនាទីឬក៏ប្រហែលម៉ោងដើម្បីឲ្យលបាយអុកស៊ីហ្សែននឹងអាចឡើងទៅដល់90 ដែលជា899%ហ្អេមែនមិនបាញ់ចាគីញមអានជាតាភីកជានបាទគេដូចជា انجن ជាល្បាយអុកស៊ីហ្សែនគេជាបតាចេលោកថាហ្វិតគឺក៏ចំចាញ់បាទសម្រាប់តិរុបបានអឺមិនគេក៏អាចមានសានូទិកមហាយា គាត់អាចត្រូវការពេលវេលាប្រហែលប៉ុន្មានម៉ោងដើម្បីឲ្យគាត់តែដកកំរិតអុកស៊ីហ្សែនបានល្បាយច្រើនបានច្រើនបែបឲ្យជំកគាត់ជំរាបដែរតែវាតម្លៃណាបាទវាតម្លៃទៅបែបគេបាទទីរូបាទអាហ្នឹងអាចគាត់មានបាទអត្រាបាទចង្វាក់2 30ទៅ40បាទប៉ុន្តែបើសិនជាអាយុ5ឆ្នាំគាត់មានបាទចង្វាក់នឹងហាប់បែបហ្នឹងគឺมันធម្មតា សំណុំ1បាទនៅក្នុងការពាក្យសាស្ត្រដូចគ្នានេះដែរថាតាយើងតាមដាន option ហ្នឹងរយៈពេលប្រហែលតុងបាទបាទចម្លើយរបស់ខ្ញុំបាទជាខ្ញុំមានចម្លើយសម្រាប់អ្នកជំងឺពេញពេកប៉ុន្តែឧទាហរណ៍នោះបាទថាតើយើងត្រូវចម្លាយពេលប្រហែលដើម្បីតํานានទៅ រហូតដល់យើងឃើញមានសញ្ញាស្រកស្អាតឡើងវិញស្បើយឡើងវិញណាបាទបាទដូចជាវីដេអូមុននោះបាទក៏ប្រហែលជាយើងត្រូវតែបាទតាមដានណារហូតដល់ស្ថានភាពធូរស្បើយបាទតែយើងធានាថាឡើងមានការគាត់ត្រូវការបញ្ចុះអុកស៊ីដិនទៅទៅយើងជួយបញ្ចុះបាទបាទហើយបាទគឺ យើងដឹងហើយទាំងបញ្ចូលអុកស៊ីសែនច្រើនពេកក៏មានបញ្ហាដែរណាបាទខ្ញុំញឹមញឹមក៏គិតពីបញ្ហាហ្នឹងជាស្េចគឺទៅរក់ដំណកើតណាជារេរីបាទពីរក់ហ្នឹងគឺគាត់តែមានជើងរៀងខៀវៗណាបាទដៃរៀងខៀវៗណាបាទអញ្ចឹងកន្លែងនេះ គឺថាឈាមអត់ទៅអុកស៊ីហ្សែនទៅអត់ដល់ណាហ្នឹងហើយអញ្ចឹងយើងក៏មើពណ៌ហ្នឹងណាបាទវាតម្លៃបាទបើសិនជាគាត់ខៀវៗដៃខៀវៗហើយអញ្ចឹងបើសិនជាយើងបញ្ចូលទៅហើយទីរក់ខ្លះបាទគឺគាត់មានគេហៅថា Hypertension អញ្ចឹងអាកន្លែងនេះគឺជាកន្លែងអ្វីដែលយើងត្រូវតែតាមដានឲ្យបានដិតដន់បាទ ដើម្បីថាតើស្ថានភាពបែបហ្នឹងវាស្បើយយ៉ាងម៉េចបាទការដាក់ទីថ្នងឲ្យបានល្អការតាមតានបានល្អអញ្ចឹងបាទបាទអញ្ចឹងគេជាចំណុចមួយដែលនេះបាទយូរឃើញយើងឃើញសញ្ញាដែលគាត់នឹងអឺទូស្នាលណាបាទអញ្ចឹងយើងឃើញទេបាទយើងយើងឃើញសញ្ញាដែលគាត់ស្បើយទេទូស្បើយទេបាទតាំងតើយើង ជាပေអាចដែរយើងបញ្ចូលអុកស៊ីហ្សែនដែលມັນស្ូវជាខ្លាំងណាចែនៅពេលដែលយើងបញ្ចូលគេហៅថា mechanical ventilation តែតាមជាបាអ្នកជំងឺកុមារនិងជំងឺមនុស្សធំហ្នឹងយ៉ាងម៉េចក្នុងបប្រតិបត្តិ Covid-19 នេះ ជាទោះខ្ញុំនៅតែប្រើប្រាស់គេហទាន an invasive បាទមិនចាំបាច់ប្រើឧបករណ៍ណាដែលយើងធ្វើឲ្យផ្ះពពោរច្រើនណាដូចប្រីគាត់ Covid ក៏ដោយណាបាទដូចប្រីគាត់ Covid ក៏ដោយខ្ញុំនៅតែប្រើជ្រើសរើសយោវិទ្យាសាស្ត្រដែលមិនស្ូវជាគេហទាន invasive ណាបាទมันខ្លាំងបាទហើយយើងពាក់ PPE ពាក់អីទាំងទៅទៅបាទគឺយើងអាចនេះបាទណាបាទបាទ ដើម្បីញុំកត់ដោយគ្នាយើងផ្ដល់ការថែទាំដូចគ្នាតាមដានអីអីចឹងទៅបាទហើយតតគាត់ធឹងធន់ទៅយើងជឿរកយកគេហៅថា mechanical ventilation បាទញុំដឹងថាអ្នកជំងឺធំណានៅពេលដែលយើងជឿរកនិយាយសំរាប់ចិត្តថាយើងត្រូវការដូចជា oxygen mask បាទយើងអាចថាទៅ nasal cannula ដែលមានលំហោខ្លាំងឬក៏វាថាအထံ CPAP ឬក៏ BiPAP អីចឹងទៅបាទអញ្ចឹង cannula high flow នឹងបាទគឺវា mean nasal cannula ធម្មតាទេណាបាទអញ្ចឹងវាត្រូវការ machine ផ្សេងមួយទៀតណាបាទហើយ ជាតូចតៃគាត់ប្រើប្រាស់ចឹងជាមួយអ្នកជំងឺគាត់ដែរឬក៏យ៉ាងម៉េចជំសិនអ្នកជំងឺក៏មកបាទបាទបងបងកណែលកណែលណេសូកណែលហើយ high flow នេះយើងតែងតែប្រើប្រាស់ណាបាទនិយាយទៅវា main flow ទេប៉ុន្តែសំខាន់យើងមកអា បាទអឺសំណើមណាបាទយើងអ oi តា high flow លំហូរច្រើនប៉ុន្តែសំខាន់កុំអ oi វាបង្កជាសំណើមច្រើនណាបាទវាហើយយើងមើលអ្នកជំងឺណាបាទហើយពីពេលគឺអាចធ្វើឲ្យមានលំហូរច្រើនបាទប៉ុន្តែ high flow នោះលំហូរនោះយើងអាចជើមានសម្ពាធអាចមានបញ្ហាដល់ បានអញ្ចឹងយិនត្រូវតែតាមដានបានដាល់ណាបាទគេអញ្ចឹងយើងយ៉ាងម៉េចយ៉ាងម៉េច2 2លីត្រក្នុងມັນក្នុងມັນខ្ញុំក៏សំច្រៃនៅបាក់ក៏យើងក៏មានស៊ីបបបាក់កាតាននៃសូស៊ីបបสําหรับកូម៉ាប៉ុណ្ណាមកហ្នឹងហើយចំណុមួយបែប ជាការផ្ដាល់បាទអុកស៊ីសែនតរូកុមារថាតើយ៉ាងម៉េចដែរធ្វើយ៉ាងម៉េចដែរដូចគ្នានេះជួបអ្នកជំងឺ Covid-19 ມັນញុំมันក៏មិនសូវច្បាស់ដែរថាតើតើកុំបៀតថាដោយ យ៉ាង make compulsory នឹងកុមាខាងគឺដូចជាអត់អីទេបាទគឺកុមាខ្លះ Covid-19 ក៏มันគាត់มันมันมันអីដែរมันចាំបាច់ត្រូវការ oxygen ទេប៉ុន្តែអ្វីដែលខ្ញុំដឹងគឺថាអាចថាគាត់មកយឺតបាទអ៊ូតោះថាគាត់គាត់តាមទៅទៅជាมันมันត្រូវការ oxygen ប៉ុន្តែគាត់ច្បាស់ដែរគាត់ត្រូវការ បាទ <laughs> អ្នកជំងឺ COVID-19 បាទនៅក្នុង scenario clinic នេះគឺវាវាអាចធ្វើឲ្យអ្នកជំងឺដណ្ដាប់ភ្លាមៗចំពោះ COVID-19 มันចឹងរបស់ AI <laughs> មានសំណួរទេបាទសំជែងបាទអញ្ចឹងអាចផ្ញើចូល chatbot មកបាទបាទយើងដូចជាវគ្គនេះយើងឯកសារគឺយើងបាននិយាយអស់ហើយបាទគេថាតើមានសំណួរអីបន្ថែមលើនេះទេ ខ្ញុំជាអឺគ្រូប៉ែតាពេញវិញណាឥឡូវអ្នកជំងឺពេញវិញខ្ញុំសូមសួរអ្នកជំងឺក៏មកតិចចាបាទបបស្បតរខ្លួនណាសម្រាប់អឺកូវីដ19ក្នុងចំណោមកូម៉ាថាតើមានឃើញមានបញ្ហាផ្លូវដង្ហើមខ្លាំងទេក្នុងចំណោមអ្នកជំងឺកូម៉ាហើយថាឃើញបាទសាច់ឌុំនឹងធត់ធោមតុនតុនតែមានរកសញ្ញាអេហ្វសិនទេហើយថាតើ អអ្វីដែលជាស្អាល្អសម្រាប់អ្នកជំងឺបាទកូម៉ាដែលគាត់មាន COVID-19 ណាបែកាបតសុំឲ្យ backup 1គាត់ឆ្លៅចឹងគាត់បាទបាទកាបតចេះបាទបាទខ្ញុំនៅក្នុងបត បាទវះកាត់ខ្ញុំគឺជាបាទ anesthesia គក់មកដែលចូលមកវះកាត់ហ្នឹងបាទគឺខ្ញុំជួបច្រើនជាលឿយយើងយើងអឺតាំងតាំងព្យាបាលការវះកាត់ណាបើមិនជាគាត់បាទឧទាហរណ៍ថាអ្នកអ្នកជំងឺណាក៏ចូល ICU អញ្ចឹងបាទជាពិសេសគឺមានរោគសញ្ញា COVID អញ្ចឹងណាបាទអញ្ចឹងខ្ញុំអានជាថាជានៅក្នុងបាទអឺ multi patient របស់យើងគឺយើងឃើញមានអ្នកជំងឺ ក៏មកនឹងចូលមកបាទគឺគាត់អត់មានរោគសញ្ញាអត់មានរោគសញ្ញាទេនឹងអ្ហបាទប៉ុន្តែគាត់តែ COVID-19 បាទ COVID-19 មានថ្ងៃមួយខ្ញុំថែគាត់គឺគាត់តែ6ខែគាត់6ខែបាទ6ខែមាន COVID បាទ COVID-19 បាទបាទបន្ទាប់ពីក៏គ្រោះថ្នាក់របស់បានឆ្លងអ្នកជំងឺនឹងអឺ អត់មានបញ្ហាบ่មានរោគសញ្ញាបាទធម្មតាមើលទៅដូចជាកូម៉ាបាទឆ្លងរោគធម្មតាចឹងបាទបាទបាទប៉ុន្តែ jej គាត់គេធ្ងន់ធ្ងន់ប៉ុន្តែបើគ្មេងៗនៅក្នុងគ្រូសាសចឹងគាត់ធម្មតាបាទមានការសារសានបាទញឹមចង់សួរសំនួរអីដែរបាទចង់សួរសំនួរដែរបាទ មកគេอ่าថ្មីថ្មីនេះបាទអ្វីដែលយើងបានឃើញបាទគឺចឹងចឹងដឹងថាបើសិនជាអ្នកជំងឺធ្ងន់ធ្ងរបាទត្រូវយើងបញ្ចូលអុកស៊ីហ្សែនបាទគឺបញ្ហាទីនោះគឺ អឺគាត់មាន Covid-19 សមាជិកខ្លះគឺគាត់ឈឺខ្លាំងបានសមាជិកខ្លះគឺគាត់ឈឺអឺមិនសូវជាមានការឈឺអាការៈធ្ងន់ធ្ងរអីចឹងណាចង់និយាយអញ្ចឹងមកអលឡូសេមមិនសមណត់អេបសិនតេ ប e, tha... e, ាទអរគុណណាស់ដែលបានចូលរួមជាមួយយើងអមមានចំនួនឡើងមកហើយតាមានពេលកំណត់ទេថា present geometry ម្យ៉ាងនៃការបញ្ចូល oxygen ទៅវាមិនមានធ្វើឲ្យប្រសើរឡើងតែតើយើងមានពេលវេលាកំណត់ថាត្រូវដូទៅវិធីសំយាងទៀតទេនិយាយទៅជាក់ខ្ញុំចង់និយាយថា ជាទូទៅជាមួយនឹងផលអូស្មីត ਰੀ យើងតាមដានអូខេណាយើងតាមដានទៅហើយទានាថាបើឆែកមើលឧបករណ៍របស់យើងឆែកមើលលបាយអ៊ុលទ្រេសិនរបស់យើងដាក់ទៅល្អហើយប៉ុន្តែគេក៏មកយើងនឹងបាទយើងជួបទៅនឹងជើងនឹងជាចំដៃអេអេ thumb ទៅហើយអត់មានបញ្ហាឧបករណ៍អីទេលេខវាលោតឡើងមកហើយ បាទអញ្ចឹងអឺសិនភ្លើងបាទអាឡាស៊ីយ៉ាហ្នឹងក៏มันមានបញ្ហាអីដែរបាទអញ្ចឹងកន្លែងនេះយើងត្រូវតែឆែកមើលឧបករណ៍របស់យើងណាបាទវាតម្លៃឧបករណ៍របស់យើង parameters ផ្សេងផ្សេងបាទមុននឹង ហើយយើងសមាជិទ្ធថាដូវិធីសាស្រ្តក្នុងការបញ្ចោអូសេសិនណាបាទនេះគឺជាប៉ុបវិសាទរបស់ខ្ញុំបាទ អញ្ចឹងខ្ញុំចង់និយាយបាទតាមទៅបាទតាមទៅយើងត្រូវតែមើលកាតាផ្សេងផ្សេងមើលប៉ារ៉ាម៉ែត្រផ្សេងផ្សេងទៀតណាមុនយើងសម្លេចថាដូរទៅវិធីសាស្ត្រផ្សេងក្នុងការបញ្ចូលអុកស៊ីសែនមានយល់តាមកំណត់តែ head poll តែមួយដើម្បីពិចារណាក្នុងការដូរទៅជាវិធីសាស្ត្រ method ក្នុងការបញ្ចូលអុកស៊ីសែនមួយទៀតទេខាងនេះសំណួរនេះឲ្យគេអញ្ចែយើងអាចយ៉ាងថាឧទាហរណ៍ថា អត right? no ីតផលសាក់មេត្រវិញបបោតួលេខមកមិនល្អជឹងយើងអត់ដឹងថាអាលេខនៅផលសាក់មេត្រហ្នឹងគឺត្រូវឬក៏មិនត្រូវហើយអាចថាល្បាយអុកស៊ីហ្សែនជាក់ស្ដែងគឺគាត់មិនកើនឡើងអាចថាយើងបញ្ចូលអុកស៊ីហ្សែនទៅប៉ុន្តែវាមានភាពបសារឡើងក្នុងអ្នកជំងឺអញ្ចឹងគឺថាឧបករណ៍ថឹមត្រូវហើយវាប៉ុន្តែអ្នកជំងឺល្បាយអុកស៊ីហ្សែនមិនមិនល្អបាទអញ្ចឹងសំណួរនេះបាទ ពីការដែលយើងដូរឧបករណ៍មួយទៅឧបករណ៍មួយភ្លាមភ្លាមពេកដែលអាចផ្ដល់នៅភីរយនៃអុកស៊ីហ្សែនបានខ្ពស់នឹងណានេះគឺសំខាន់ណាស់ត្រូវការសម្ដែងចិត្តក្នុងប្រុងប្រយ័ត្នដែរណាអញ្ចឹងអ្នកនៅក្បែរក្រែនឹងអាចឆែកសញ្ញា clinic នៃសញ្ញាបញ្ហាផ្លូវដង្ហើមបាទ bəsən jə nə jəngü tikap make bəsən jə nə jəngü tun bəsən jə nə jəngü មានការ steer ba ba え કો rico suit อาจមានเอ่อកើតឡើងអីទេគឺគាត់ធ្ងន់ធ្ងរអញ្ចឹងយើងត្រូវតែចិលេះណា ណ៎បាទឧបករណ៍ផ្ដោអុកស៊ីហ្សែនណ៎ដែលមិនត្រឹមតែផ្ដោអុកស៊ីហ្សែននេះប៉ុន្តែអាចកាត់បន្ថយនៅការលម្អដកដង្ហើមរបស់អ្នកជំងឺណ៎បាទអាចថាបង្កើនសម្ពាធអាចទៅអាចថា ventilation ណ៎ ventilation ហ្នឹងបាទអញ្ចឹងអាចថាបាទ CPAP ឬក៏ BiPAP ដែលមិនអឺ គេថាណັ້ນវិញ7ហ្នឹងបាទអញ្ចឹងបើសិនជាគាត់បាទអុកស៊ីហ្សែនមិនចូលបានច្រើនទេនៅតែមានបញ្ហាកង្វះអុកស៊ីហ្សែនអញ្ចឹងយើងអាចពិចារណាគេហៅថា mechanical ventilation ឬក៏យើងអាចអាចបញ្ចូល intube អាចដែរបាទ pentanjent dai dai យល់ដឹងថាលបាយអុកស៊ីហ្សែនណាអផរសាស្ត្រស៊ីមេតនឹងគេកូវីមានបញ្ហាយើងតែឆែកមកឧបករណ៍របស់យើងដែរណាហើយត្រូវតែបកាត់សម្គាល់តលសញ្ញាឲ្យដឹងសញ្ញាផ្សេងៗបាទតើតើគាត់ស្គាល់មកជុំរឹកក្ងួនទៅធ្ងន់ទៅលើបញ្ហាផ្លូវសង្ឃានរបស់គាត់ណាបាទគឺយើងមាន ឧបករណ៍បាទ tool នោះណាឧបករណ៍ដើម្បីជួយទៅដល់អ្នកថែទាំនឹងឲ្យគាត់ធ្វើបាទដបងគឺគេហៅថា live box live box charging tools នឹងបាទឧបករណ៍មួយទៀតគឺយើងយើងបុកប្រែច្រើនភាសាឧបករណ៍មួយទៀតគឺ oxygen wall charge បាទអញ្ចឹងអានឹងគឺជួយព្យាបាលបាទឲ្យយើងប្រែប្រាស់ process meter នឹងបាទដើម្បីវាតម្លៃអ្នកជំងឺ ហើយនេះ data លបាយ oxygen របរเนี่ยជឹងហេអាចជួយយើងសម្រាប់តើយើងគួរតែបញ្ចូល oxygen ប្រហែលក្នុងឧបករណ៍មួយហ្នឹងអា thanazol prong mastamada mastamienathong ឬក៏យ៉ាមិចបាទលានៗហ្នឹងបាទអញ្ចឹង ਨੇ សូវ French Royal Center ដែរឯងបាទគឺយើងមានណាយើងមានឧបករណ៍ឯកសារនឹងបាទមាន Learning Resource Center អាចចេញថាឯកសារល្អក្នុងការឲ្យអនឡាញស្័យសម្រាប់ថាយើងគួរតែផ្តល់អ៊ូសិនប៉ុណ្ណាប្រហែលឧបករណ៍អ្វីបាទបាទប្រព័ន្ធឈ្មោះ Live Box 3R ហ្នឹងគឺយើងទៅសប្តាហ៍ក្រោយណាគឺយើងនឹងនិយាយអាហ្នឹងណាបាទ ដែលជាមានសមមិត្តបាទថាតាអឺអាកណុលដាក់តាមចំហនោះបដលអុកស៊ីហ្សែនបានគ្រប់គ្រាន់ដល់អ្នកជំងឺទេបាទក៏បិតបាទបើសិនជាខ្ញុំអាចបន្តនិយាយទៀតបាទអផលអាលហ្គមេតគឺដូចជាគ្រប់គ្រាន់ទេគេក៏មានអាថាអឺអឺអឺ a uh, arterial blood gas the analysis បាទអញ្ចឹង gas analysis នឹងជាទូទៅនៅកន្លែងមួយចំណុចគឺគាត់អត់មានទេអញ្ចឹង pulse oximeter នឹងគឺជាការវាស់ទៅលើល្បាយ oxygen នៅក្នុងសរសៃ arteria ណាអញ្ចឹងឲ្យតែគាត់មាន chip joint បាទមានឈៀមចូលមកគឺយើងអាចប៉ាន់ប្រមាណបានណាតែតែល្បាយ oxygen នឹងជាមិននៅក្នុងសរសៃ artery ក៏ប៉ុតគេយើងមានកកកនិយមន័យនៃ AODS បាទគេក៏ប៉ុតយើងអាចប្រើ pulse oximeter ក្នុងការកំណត់ AODS នឹងបាទក្នុងស្ថានភាពបែបហ្នឹងបាទថាតើយនឹងកន្លែងដែល arterial blood gas analysis មិនមានណា ជាង porosimeter នឹងគេយកសម្រាប់សម្រាប់វាញនៅ combustion ក្នុងសរសៃអាតេបាទម៉េចបាទគេល្បាយ oxygen បាទគេ90បាទបាទមើលទៅ យឹកយឹកទៅយើងបើសិនជីវិតធ្លាក់ចោះលឿនឡាកានចោះលឿនជាងដដឆែកមើលបាទបាទអញ្ចឹងគាត់ថាអឺអពក tempament ហ្នឹងបាទវាប្រយោគអូស៊ីសិនគាត់ថាផលអូស៊ីម៉ែត្រហ្នឹងគឺអឺវាអាចវង្វេងបានណាបាទណាលុះឯមានជំនួយអីទេបាទមានជំនួយពេលតាមទីទេ បានអញ្ចឹងអរគុណចំពោះការចូលរួមបានអញ្ចឹងសង្គមតែយើងនឹងចូលរួមបានសម្ដាមែនវិញយើងនឹងបន្តបាននិយាយពីការបញ្ចូលអុកស៊ីហ្សែនសម្រាប់មនុស្សពេញវ័យបានអរគុណបានចំពោះវាក្រុមរបស់យើងទាំងអស់បានអញ្ចឹងល្អមែនតើយើងសូមវាតម្លៃកំពោះចំពោះពេលវេលារបស់គាត់ក៏ដូចជាជំនាញដែលបានចាត់រំលែកបានគឺយើងនឹងមានអត់បានយេននឹង អឺបាទមានព័ត៌មានអីគឺយើងនឹងផ្ដល់ព័ត៌មានតាម via email ហើយខ្ញុំចង់លើកឡើងថាយើងមានកន្នង WhatsApp ដែលយើងបន្តប្រើបន្តការសន្ទនារបស់យើងបាទរហូតបាទរវាងពីវគ្គមួយទៅវគ្គមួយហ្នឹងបាទអញ្ចឹងសូមចូលរួមជាមួយយើងបាទហើយ scan QR code ហ្នឹងនេះឬក៏អាច email យើងបាទ បានយើងមកអរគុណតើគវិលខ្ញុំទាំងអស់បាទដោយតែ Dr. Stout និយាយចឹងខ្ញុំនឹងចូលរួមបាទម្ដងទៀតសម្ដៅក្រោយបាទចឹងសូមចូលរួមជាមួយយើងដើម្បីរៀនបន្តទៀតអរគុណ